ចាស់គឺជាប្រភពធនធាននៃការអភិវឌ្ឍដ៏មានសារៈសំខាន់សម្រាប់សង្គមជាតិនិងមនុស្សជំនាន់ក្រោយដោយសារតែមនុស្សចាស់ភាគច្រើនប្រឈមទៅនឹងការបាត់បង់ស្វ័យភាពទើបតម្រូវឲ្យមានការគិតគូរពីសំណាក់គ្រួសារនិងរដ្ឋាភិបាលចង់ដឹងថាបញ្ហាប្រឈមរបស់មនុស្សចាស់នៅកម្ពុជាមានអ្វីខ្លះហើយរដ្ឋាភិបាលនិងស្ថាប័នពាក់ព័ន្ធបានរៀបចំគោលនយោបាយអ្វីខ្លះដើម្បីជួយមនុស្សចាស់យើងមានលោកទុំវីរៈជានាយកប្រតិបត្តិអង្គការមនុស្សចាស់កម្ពុជាលោកនឹងបកស្រាយលម្អិតពីបញ្ហានេះលោកទុំវីរៈតើមនុស្សចាស់ដែលមានអាយុប៉ុន្មានទើបបានចាត់ទុកថាជាមនុស្សចាស់ហើយតើនៅក្នុងប្រទេសកម្ពុជាយើងនឹងមានចំនួនមនុស្សចាស់ប៉ុន្មានដែរចា៎យើងមានទិន្នន័យ2គឺទិន្នន័យឆ្នាំ2008ដែលបានមកពីការជំរឿនរបស់ក្រសួងផែនការមនុស្សចាស់នៅកម្ពុជាមានចំនួន 850,000 នាក់នៅក្នុងឆ្នាំ2014តាមរបាយការណ៍ឃុំសង្កាត់របស់ក្រសួងមហាផ្ទៃមនុស្សចាស់បានកើនរហូតទៅដល់ចំនួន 1,300,000 នាក់ប៉ុន្តែការព្យាករណ៍យើងទៅថ្ងៃខាងមុខ2050នោះមនុស្សចាស់នឹងឡើងរហូតទៅដល់ 19%អញ្ចឹងក្នុង100នាក់មនុស្សចាស់មានទៅដល់19នាក់មនុស្សចាស់នៅកម្ពុជាគឺចាប់ទុកចាប់ពីអាយុ60ឆ្នាំឡើងទៅបាទតើអ្វីគឺជាបញ្ហាប្រឈមរបស់មនុស្សចាស់ទី1គឺគាត់មានដោយសារបញ្ហាវិវត្តនៃរាងកាយសរីរាង្គរបស់គាត់អញ្ចឹងមនុស្សចាស់គាត់ប្រឈមទៅនឹងពិការភាពពិបាកមើលជាងមុនពិបាកស្ដាប់បាទមនុស្សចាស់ក៏គាត់ជួបនឹងបញ្ហាសេដ្ឋកិច្ចដូចជាបាត់បង់ឱកាសក្នុងការរកប្រាក់ចំណូលដោយសារភាពចាស់របស់គាត់គាត់ប្រឈមមួយទៀតនៅក្នុងពេលបច្ចុប្បន្នដែលយើងសង្កេតឃើញនេះគឺភាពឯកោសម្រាប់លោកគិតថាអ្វីជាបញ្ហាបើសិនជាមនុស្សចាស់គាត់មិនទទួលបាននឹងការថែទាំបានដល់ច្បាស់ណាស់គឺគាត់នឹងមានបញ្ហាជួបបញ្ហាផ្លូវចិត្តបាក់ទឹកចិត្តបែមានសម្ពាធផ្លូវចិត្តគាត់វង្វេងវង្វាន់ឆាប់ឆេវឆាវអាចបង្កនៅជាបញ្ហានៅក្នុងគ្រួសារគាត់លោកគាត់ថាមនុស្សចាស់សប្តាហ៍ថ្ងៃផ្ដល់អត្ថប្រយោជន៍ខ្លះដល់សង្គមជាតិមនុស្សចាស់ហ្នឹងគាត់នៅផ្ទះមែនប៉ុន្តែគាត់ចិញ្ចឹមអប់រំចៅតូចតូចរបស់គាត់ចំណេះដឹងចំណេះអីគាត់កន្លងមកគឺគាត់អាចនឹងយកមកផ្ទេរដើម្បីឲ្យទៅក្មេងៗជំនាន់ក្រោយបានជាធនធានចំណេះដឹងដ៏មានតម្លៃតើរដ្ឋាភិបាលឬក៏អង្គការសង្គមស៊ីវិលមានជាគម្រោងឬមួយក៏យន្តការបែបណាទេក្នុងការថែរក្សាក៏ដូចជាជួយដល់មនុស្សចាស់បើយើងមើលនៅក្នុងកម្រិតអង្គការសង្គមស៊ីវិលដូចជាអង្គការ Health Age យើងមានកម្មវិធីចម្បងចំនួន3ធំធំសម្រាប់អង្គការ Health Age នេះគឺទី1គឺការបង្កើតឲ្យរៀបចំក្រុមរបស់មនុស្សចាស់ដែលយើងហៅថាសមាគមមនុស្សចាស់ហើយយើងបណ្ដោះបណ្ដាលគាត់ដើម្បីឲ្យគាត់ចេះជួយខ្លួនគាត់ជួយក្រុមគាត់ជួយសហគមន៍របស់គាត់ទី2គឺយើងផ្ដល់នៅការគ្រប់គ្រងឬក៏ធនធានដែលគម្រោងមាននឹងដើម្បីឲ្យសមាគមដែលបានបង្កើតឡើងនោះគាត់អាចអនុវត្តទៅបានប្រកបដោយចេរភាពគម្រោងទី3របស់យើងគឺផ្ដោតទៅលើការស្វែងរកការគ្រប់គ្រងមតិសម្រាប់មនុស្សចាស់ទាំងអស់នោះយើងធ្វើតាមរយៈឲ្យមនុស្សចាស់មានឱកាសបានជួបទៅដល់ខាងរដ្ឋាភិបាលហើយម្ទឹមហ្នឹងក៏យើងមានជា media
ជាប្រព័ន្ធសັບផ្សាយនេះដែលបានចូលរួមធ្វើជាសាក់សីផងដែរបាទនេះគឺគម្រោងទីទាំង3របស់អង្គការធំធំតើសមាគមមនុស្សជាតិរបស់លោកនឹងក្របដណ្ដប់កម្រិតណាដែរនៅក្នុងប្រទេសកម្ពុជាយើងចាប់ផ្ដើមបង្កើតដំបូងឆ្នាំ1998ទៅបាន156ទេប៉ុន្តែយើងការងារក្នុងការបង្កើតនោះទន្ទឹមនឹងការបង្កើតនឹងយើងចងក្រងជាឯកសារហើយឯកសារនេះមានការទទួលស្គាល់ឬក៏ក្រសួងគាត់បានយកទៅធ្វើជាគោលការណ៍ជាតិតែម្ដងដែលមាន11ខេត្តក្រុងដែលគាត់បានបង្កើតនៅសមាគមមនុស្សចាស់ហើយបាទសមាគមនេះខ្ញុំសូមជម្រាបថាមិនមែនសមាគមគ្រាន់តែហៅថាសមាគមទេព្រោះគាត់មានរចនាសម្ព័ន្ធរបស់គាត់រហូតដល់ពេលនេះអង្គការរបស់លោកជួយមនុស្សចាស់បានចំនួនប្រមាណហើយបច្ចុប្បន្នភាពចំនួនសមាជិករបស់សមាគមនឹងគឺមានប្រមាណជា 17,000 សមាជិកនៅខាងក្នុងនឹងបាទតើអ្វីគឺជាឧបសគ្គក្នុងការអនុវត្តការងារនិងគម្រោងរបស់អង្គការរបស់លោកទី1มันខុសពីអង្គការសង្គមស៊ីវិលផ្សេងផ្សេងទេគឺតាក់ទងជាមួយនឹងការស្វែងរកមូលនិធិដើម្បីទ្រទ្រង់អង្គការហើយនឹងកម្មវិធីចំណុចទី2គឺតាក់ទងជាមួយនឹងការធានាឲ្យបាននៅនិរន្តរភាពរបស់សមាគមមនុស្សចាស់បាទតើអង្គការរបស់លោកត្រូវការការជួយជ្រោមជ្រែងបែបណាខ្លះពីសង្គមក៏ដូចជារដ្ឋាភិបាលដែលមនុស្សចាស់គាត់ចង់បាននោះគឺគោលនយោបាយថ្មីសម្រាប់មនុស្សចាស់គឺមនុស្សចាស់គាត់ស្នើសុំឲ្យរដ្ឋាភិបាលគិតគូរទៅលើប្រាក់ឧបត្ថម្ភប្រាក់សោធននឹងសម្រាប់មនុស្សចាស់ទូទៅអញ្ចឹងនៅពេលដែលមានគោលនយោបាយថ្មីមួយយើងជឿជាក់ថារដ្ឋាភិបាលគាត់នឹងមានការបែងចែកនៅថវិកាដើម្បីជួយបានទៅមនុស្សចាស់ទូទៅការដែលជួយទៅមនុស្សចាស់ហ្នឹងបើសិនជាអាចជាជាងដែលគាត់យកកញ្ចប់ថវិកាទៅជួយមនុស្សចាស់មួយមួយគ្រានោះព្រោះហ្នឹងខ្ញុំគិតថាវាជាចំណុចល្អតែបើយើងមើលឲ្យបានវែងឆ្ងាយជាជាងយើងជួយម្នាក់ម្នាក់យើងជួយទៅដល់ក្រុមរបស់គាត់ដើម្បីមានការគាត់ជួយខ្លួនគាត់ហើយអាចជួយបានមានលក្ខណៈយូរអង្វែងនឹងឆ្លៀតនៅក្នុងឱកាសនេះផងដែរខ្ញុំចង់និយាយទៅលើគម្រោងមួយគម្រោងដែលអង្គការមនុស្សចាស់កម្ពុជាយើងធ្វើតាមរយៈ website Tofan website ដែលយើងធ្វើការរៃអង្គាសថវិកាដើម្បីជួយមនុស្សចាស់ទៅលើកម្មវិធីប្រាក់ទុនបង្វិលប្រាក់ឥណទានណាទូចហ្នឹងបើសិនជាវិជាពលរដ្ឋឬក៏ប្រិមិត្តដែលគាត់បានឃើញជួយបរិច្ចាគឬក៏ផ្សព្វផ្សាយព័ត៌មានហ្នឹងបន្តបាទអាចថាជាជំហានដំបូងមួយក្នុងការផ្សព្វផ្សាយនៅបញ្ហាមនុស្សចាស់ជាចុងក្រោយតើលោកមានអ្វីជាការផ្ដាំផ្ញើទៅដល់រដ្ឋាភិបាលរួមនឹងប្រជាពលរដ្ឋឲ្យរួមគ្នាក្នុងការយកចិត្តទុកដាក់ទៅលើមនុស្សចាស់នៅក្នុងប្រទេសកម្ពុជាមនុស្សចាស់គឺគាត់ជាធនធានដ៏មានតម្លៃហើយគាត់នឹងគឺដូចគឺជាយើងនៅក្នុងពេលថ្ងៃខាងមុខប្រហែលឆ្នាំទៀតអញ្ចឹងជាយឹមថាយើងត្រូវចាប់ផ្ដើមគិតគូរឲ្យតម្លៃលើការលើកទឹកចិត្តទៅដល់មនុស្សចាស់ជួយដល់មនុស្សចាស់គឺជាការជួយខ្លួនយើងបាទចាអរគុណលោកទុំវីរៈបាទទស្សនិកជនជាទីមេត្រីនៅថ្ងៃសុក្រសប្ដាហ៍ក្រោយយើងនឹងនាំយកនៅប្រធានបទថ្មីថ្មីជួយលោកនាងទស្សនាជាបន្តលោកនាងអាចទស្សនាកម្មវិធី8 Minute Talk តាមរយៈគេហទំព័រទូរទស្សន៍ Online VOD និងទំព័រ Facebook សម្រាប់ពេលនេះនាងខ្ញុំកាន់បញ្ជាការនិងលោកទុំវីរៈសូមអរគុណនិងសូមជម្រាបលា